ទៅនឹងគ្រឿងចាក់ជាច្រើនកំពុងតែសម្រុកចូលវាយព្រៃរដ្ឋបាទវាយដីព្រៃរដ្ឋអនាធិបតីធ្វើជាកម្មសិទ្ធិអញ្ញាធមមូលដ្ឋាននិងមន្ត្រីជំនាញធ្វើមិនដឹងធ្វើមិនលឺបាទឈ្មោះប្រើរូបភាពខ្ចីដៃពរដ្ឋកាប់រំលំដើមឈើចាស់ចាស់និងដីព្រៃស្រោងយកដីហើយយកគ្រឿងចាក់ឈូសកាយរុញថាជាដីបាទបាទថាជាដីដែលទិញដែលលក់អីចឹងទៅដើម្បីជាការងាយស្រួលក្នុងការឈូសឆាយជាបន្តទៀតយកដីហ្នឹងគឺធ្វើជាកម្មសិទ្ធិស្រេចតែអំពើចិត្តមិនឈឺក្បាលដល់អស់លោកមន្ត្រីពាក់ព័ន្ធដល់តែនោះឡើយពាក់ព័ន្ធទៅនឹងករណីនេះដែរបាទតាក់ទងទៅនឹងចំណូលរដ្ឋគឺត្រូវបានបាត់បង់ដោយសារតែមន្ត្រីពុករលួយបាទចូលខ្លួនមានន័យថាប្រព្រឹត្តនៅអំពើពុករលួយនឹងឯងតាមការបញ្ជាក់ពីឈ្មោះនឿនមានស្រុកកំណើតនៅខាងខេត្តព្រៃវែងជាម្ចាស់គ្រឿងចាក់បាននិយាយថាគេយកគ្រឿងចាក់ចូលមកបានក៏ដោយសារតែគេបានប្រាប់លោកវិបុសឃុំមិនលងជ្រៃឈ្មោះថាចយបាទមិនចយដកើយណាឈ្មោះចយទៅទៀតទេបាទតែបើចយដកើយហ្នឹងគាត់ទៅដេញទៅស្រុកនឹងលោកអភិបាលរងស្រុកថ្លាបរវត្តឈ្មោះថាអុកចន្ទធនរួចរាល់ហើយដែរហើយលោកក៏បានចុំមកមើលហើយមិនថាអីនោះទេហើយគាត់បានប្រាប់ទៀតថារួចហើយឲ្យទៅធ្វើលិខិតអាជីវកម្មទៅងាយស្រួលគេសួរនាំបង្ហាញគេទៅហើយម្យ៉ាងទៀតគ្រឿងចាក់ខ្ញុំនេះបាទវាឧស្សាហ៍ខូចទៀតមិនសូវជាបានធ្វើប្រមាណទេហើយដីនេះវាជាដីបាទដីព្រៃហ្នឹងហើយចេះតែធ្វើទៅថាវាមិនស្អីទេតែពេលនេះវាខូចទៀតបែកបដាងយកគ្រឿងទៅធ្វើនៅភ្នំពេញធ្វើហើយខ្ញុំនឹងដកចេញទៅវិញហើយអូគូរំលឹកថាកាលពេលថ្ងៃសុកកន្លងទៅនោះគឺថាបាទมันអាចមានការសុំបំភ្លឺពីអាជ្ញាធរពាក់ព័ន្ធនិងសមត្ថកិច្ចជំនាញបានទេក្នុងករណីខាងលើនេះព្រោះថាលោកអុកចន្ទធនដែលជាអភិបាលស្រុកថ្លាបរវត្តខលចូលមានន័យថាទូរស័ព្ទចូលប៉ុន្តែគ្មានអ្នកណាលើកលោកមាសសុផុនដែលជានាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តទូរស័ព្ទលោកជាប់រវល់ជាមួយពនចុងអីមិនដឹងឬមួយក៏ស្រីស្នាអីផ្សេងមិនដឹងឬមួយក៏គេពុំតាមទាលុយអីក៏មិនដឹងចំណាយឯលោកលៀងសេងប្រធានមន្ត្រីកសិកម្មគ្មានទំនួលខុសត្រូវក្នុងមុខងារនិងទូនាទីខ្លួនខលចូលលោកថាជាប់ប្រជុំអូហ្នឹងហើយឬក៏មិនលើកទូរស័ព្ទហ្នឹងក៏មានដែរហ្នឹងហើយហັດហោចទៅសារមន្ត្រីអស់នេះប្រជុំរឿងស្អីរឿងបញ្ហាដែលក៏ត្រូវដោះស្រាយពីកំដោះស្រាយលោកឯងប្រជុំរឿងអីហ៎បាទលោកសេងបាទលៀងសេងដែលជាប្រធានមន្ត្រីកសិកម្មខេត្តណែស្ទឹងត្រែងអារឿងនៅខាងមុខចំពោះមុខមិនក៏មិនដោះស្រាយទៅប្រជុំរឿងស្អីមេតាពិចារណាផងត្រង់ចំណុចទាំងអស់នេះបាទអភិបាលស្រុកអីជាដើមលក្ខនឹងលក្ខនឹងថាអត់មានលើកអត់មានអីទេទូសាបទៅអញ្ចឹងហើយទើបមានការសង្ស័យថាអស់លោកទាំងអស់ហ្នឹងគឺជាអ្នកនៅពីក្រោយខ្នងជាអ្នកបើកឲ្យមានបញ្ហាបាត់ល្មើសកើតឡើងនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួននឹងឯងបាទបើសិនជាអស់លោកនោះមិនរវីរវល់បើកដៃទេគឺថាមិនអាចទៅរួចទេបាទមិនអាចទៅរួចទេអញ្ចឹងសូមមន្ត្រីថ្នាក់ជាតិបាទលោកមើលឡើងវិញមើលថាតើគួរធ្វើយ៉ាងណាទៅលើមន្ត្រីទាំងអស់ហ្នឹងបើសិនជាមន្ត្រីទាំងឡាយបានទស្សនាហើយសូមមេត្តាពិចារណាណែហើយបើសិនថាអីអត់មានធ្វើអីទុកគេធ្វើបន្តទៀតអាហ្នឹងហើយព្រោះថាត្រូវបានចែកដូចគ្នាចែកឯណាណៃចឹងបន្តទៀតទៅព្រោះយើងជាប្រជាពលរដ្ឋគ្រាន់តែនាំនៅព័ត៌មាននាំនៅដំណឹងតែប្រព័ន្ធហ្នឹងទេអត់មានសិទ្ធអីទៅហាមទៅខត់ទៅតបទៅធាក់អីគឺអត់ទេព្រោះខ្លាចជាប់គុកបាទចឹងមេត្តាពិចារណាករណីជាបន្តទៀតតកតងទៅនឹងក្រុមហ៊ុនអាជីវកម្មកាយដីនៅចំណុចភូមិ